បងប្អូនថ្ងៃនេះមានដីប្រភេទខ្នាតធំមួយហើយតម្លៃតែ20000ជាងបងប្អូនណាដែលស្ថិតនៅបាទភូមិបាទពុកឆ្មាឃុំអន្លង់វិលស្រុកសង្កែខេត្តបាត់ដំបងបងប្អូនថ្ងៃនេះមានដីប្រភេទខ្នាតធំមួយហើយតម្លៃតែ20000ជាងបងប្អូនណាដែលស្ថិតនៅបាទភូមិបាទពុកឆ្មាឃុំអន្លង់វិលស្រុកសង្កែខេត្តបាត់ដំបងអ្វីដែលល្អដីរបស់យើងស្ថិតនៅលើផ្លូវបាទដីក្រហម70ម៉ែត្របណ្ដោយទៅក្នុង60ម៉ែត្របងប្អូនដែលស្រឡាញ់បែបឃ្លាំងបែបបាទយើងធ្វើស្តុកបាទមុនចូលក្រុងទីតាំងនេះស័ក្តិសមល្អមែនទែនដែលយើងចុះពីកស៊ូផ្លូវជាតិលេខ5ចុះមកបាទប្រហែលជា300ម៉ែត្រដល់ទីតាំងដីបាទហើយបកគោភ្លើងរបស់យើងរាប់នឹងផ្លូវស្រេចបងប្អូនណាអញ្ចឹងបងប្អូនដែលស្រឡាញ់បែបលំហែក៏បាន បែបអាជីវកម្មក៏បានបែបជាឃ្លាំងក៏បានដែរដោយសារវាក្បែរនឹងកន្លែងកយទៀតបងប្អូនណាបាទហើយទីតាំងរបស់យើងដីធំបាទផ្លូវធំមែនតើផ្លូវខ្នល់ក្រហមសាច់តែម្ដងបងប្អូនរាល់ព័ត៌មានអត់បងប្អូនតាក់ទងតាមឆាតក៏បានតាមផេកក៏បានហើយដីរបស់យើងលក់តម្លៃតែ20000ជាងទេបងប្អូនណាបាទបញ្ជាក់ផ្ទេសិតបានទូទាត់លុយបាទអញ្ចឹងវីដេអូមានតែប៉ុណ្្នេះទេបាទអរគុណជម្រាបលា។